បាទ លោកមន់ទឹកចូលមកបាន 2 គ្រឿងទៀតហើយបងប្អូនណា។ បាទ វឺត បាទ យកមកមុន 5 គ្រឿងអស់ហើយ ឥឡូវកំងបានតែ 2 គ្រឿងទេ។ បាទ នេះអ៊ីណុកណា បាទ អ៊ីណុកល្អបងប្អូន បាទ អត់ងាយច្រេះទេ។ បាទ យើងប្រើហ្នឹងប្រើបានរហូត បាទ ធូរថ្លៃទេ ហើយទិញមួយដឹងមួយ។ បាទ ហើយយើងប្រើអាដែកគាត់ថ្លៃដែរ បាទ អាដែកមួយ 100000 100000 ជាងហ្នឹងគាត់ថ្លៃដែរ ពួកអីវាប្រើបានតាមួយឆ្នាំ បាទ វាច្រេះហើយ ព្រោះអាហ្នឹងយើងត្រូវការដាក់ក្នុងទឹក។ បាទ យើងប្រើទៅមួយ ពីរ បីឆ្នាំទៅវាច្រេះដាច់ខ្លះហើយ។ បាទ បើនេះអត់អីទេ អ៊ីណុក បាទ ល្អណាស់បងប្អូន។ បាទ នេះ បាទ កណ្ដឹងវាធំធំលឺ បាទ នេះល្អ។ បាទ តែចូលស្តុបថ្មីថ្មីបងប្អូន នេះទុកមកដល់ថ្ងៃទី 12 បាទ ខែ 5 2026 ចូលបាន 2 គ្រឿងហើយនឹង MP3។ បាទ លុបផ្លុំបងប្អូនត្រូវការលុបផ្លុំក៏នៅដែរ នេះលុបមិនទឹក បាទ ល្អ បាទ អ៊ីណុកបត់បានបងប្អូនណា។ បាទ នេះស្រួល បាទ នេះបត់ចេះទៅ បាទ នេះអន្តទាញមកជាប់មកហ្នឹងស្រួល កាច់ឆាតមកបងប្អូន។ បាទ ដល់ខែលេងមន្តទឹកដើរដើរ បាទ លេងនេះស្រួល អ៊ីណុកធូរធូរថ្លៃណាបងប្អូន។ បាទ។